សហនិកេឈនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីការបរទេសជ័យតៃវ៉ាន់បាននិយាយថាបើទោះបីជាណានាឆ្នះនៅក្នុងសង្គ្រាមរវាងចិននិងតៃវ៉ាន់ក៏ដោយក៏វានឹងក្លាយទៅជាជាជាចំណេះដូវេតនីហើយអ្វីដែលគ្រប់គ្នាត្រូវតែធ្វើឲ្យល្អនោះគឺត្រូវបញ្ជៀសជំលោះឲ្យបាន រដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកឈៅគូជេងបាននិយាយថាបទទាស់បីជាណោណាឈ្នះនៅក្នុងសង្គ្រាមរវាងចិននិងតៃវ៉ាន់នេះពេលអនាគតក៏ដោយក៏វានឹងក្លាយទៅជាជាជ័យជំនះដោយវិនាទីហើយវាជាការល្អបំផុតដែលមនុស្សគ្រប់គ្នាត្រូវតែបញ្ឈប់ជំលោះឲ្យបាននេះបតាមការជិមផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍10ខែមីនាឆ្នាំ2022លោកឈៅគូជេងធ្វើការកកសម្កောខាងលើក្នុងសនសុទ្ធសាព័ត៌មានមួយនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះមុនសភាតៃវ៉ាន់បើកសម័យប្រជុំពិភាក្សាស្តីពីផលប៉ះពាល់សន្តិ ក្នុងសង្គ្រាមរបស់រុស្ស៊ីលើអ៊ុយក្រែនលោកឆៅបានបញ្ជាក់ដូចជាថាភាគីទាំងពីរនឹងប្រឈមមុខនឹងការខាតបង់ធនធានក្នុងករណីចំនួនរាវិជននៅតៃវ៉ាន់ផ្ទុះឡើងហើយទូតជានូណាឈ្នះក៏ដោយតែវិជាជ័យជំនះដោះវេទនីក៏បញ្ជាក់ថាចិនបានຈັດតុកតៃវ៉ាន់ត្រឹមតែជាខេត្តមួយរបស់ខ្លួនបំណងឲ្យបានប្រមានជាឫរីរៃថានឹងប្រើកម្លាំងយោធាប្រ سن បចាំបាច់តៃវ៉ាន់បានបង្កើនគម្របប្រកាសអាសន្នរបស់ខ្លួនចាប់តាំងពីមានសង្គ្រាមនៅអ៊ុយក្រែនហើយបានលិការជាបាន បន្តបន្ទាប់ថាយុទ្ធជនមានសកម្មភាពមិនធម្មតាខណៈដែលកងកម្លាំងអាកាសរបស់ចិននៅតែបន្តសកម្មភាពហោះចូលទៅក្នុងតំបន់កំណត់អតសញ្ញាណការពារដែនអាកាសរបស់ໄតវ៉ាន់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ